សូមស្វាគមន៍លោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផាន់ករណីរ៉ូបសិនលឹកឆ្នោតឡើងវិញនៅក្នុងឃុំដងជ័យជំនះបានទៅគណៈបកប្រជាជនកម្ពុជាលោកកឹមសុខាប្រាប់ឲ្យមេឃុំចៅសង្កាត់ជាប់ឆ្នោតថ្មីរបស់បកប្រឆាំងមានការប្រុងប្រយ័ត្នសកម្មជនជាង1000នាក់ត្រូវបានឃាត់ខ្លួននៅក្នុងបាតកម្មប្រឆាំងនៅរុស្ស៊ីអ៊ីស្រាអែលនិងកាត់បន្
ក្នុងឃុំដួងដែលមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមបានធ្លាក់ទៅលើដៃរបស់គណៈបកប្រជាជនកម្ពុជានេះបបអាយតាមលទ្ធផលចុងក្រោយនឹងបិទផ្លូវតវ៉ាដែលប្រកាសឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅព្រឹកថ្ងៃទី13មិថុនានេះអ្វីជាការកត់សម្គាល់បញ្ហាសន្លឹកឆ្នោតមិនបានការកំពុងបង្កការឈឺក្បាលជាខ្លាំងដល់កោជបោហើយបានធ្វើឲ្យលទ្ធផលបោះឆ្នោតមានការប្រែប្រួលវ៉ាសំណប់លំអិតព័ត៌មាន គឺបន្ទាប់ពីមានការជជែកគ្នាយ៉ាងតឹងសរសៃក៏រវាងតំណាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនិងក្រោមការពិចារណាថ្លឹងថ្លែងយ៉ាងម៉ត់ចត់ពីសមាជិកទាំង9រូបនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅទីបំផុតទៅអាសនៈមេឃុំនៅក្នុងឃុំដងស្រុករមៀតខេត្តស្វាយរៀងគឺបានធ្លាក់ទៅលើដៃរបស់គណៈបកប្រជាជនកម្ពុជាទៅវិញនេះបើតាមការបញ្ជាក់ពីលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះ
ដែលអង្គជំនុំជម្រះសាលាដំបូងនៃអង្គការសង្គមស៊ីវិលជិត40នៅកម្ពុជាក៏បានចេញរបាយការណ៍សង្ខេបស្តីពីការផ្ទៀងផ្ទាត់លើលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដោយបានបង្ហាញការព្រួយបារម្ភលើបញ្ហាសញ្ញាឆ្នោតមិនបានការនេះដែរចំណែកឯលោកហ៊ីងធីរិតសមាជិកម្នាក់ក្នុងចំណោម9នាក់នៃគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតក៏បានលើកឡើងថាពាក្យបណ្ដឹងស្ទើរតែ90%បានកើតឡើង
ដោយចាប់ផ្ដើមដំបូងដោយសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋបាលនេះមានរយៈពេល 1 ថ្ងៃសហប្រតិភិញ្ញាមានរយៈពេល 2 ថ្ងៃក្រុមមេធាវីការពារក្តីមានរយៈពេល 3 ថ្ងៃកន្លះសាលាក្តីនឹងទុកពេលវេលា 1 ថ្ងៃសម្រាប់ការធ្វើសេចក្តីសន្និដ្ឋានតបរបស់ភាគីពាក់ព័ន្ធនានាហើយរយៈពេល 1 ព្រឹកសម្រាប់ការធ្វើសេចក្តីសន្និដ្ឋានចុងក្រោយរបស់ជនជាប់ចោតដែលក្រុមធ្វើឡើងនៅថ្ងៃទី 28 ខែមិថុនាខាងមុ
ដែលបានបង្ហាញនៅការធ្វើសក្តិកម្មសង្ខេបរបស់ជនរងគ្រោះដែលបានឡើងមកផ្ដល់សក្តិកម្មនេះគឺដើម្បីស្នើសុំឲ្យអង្គជំនុំជម្រះសាលាដំបូងហ្នឹងគឺសម្រាប់ផ្ដល់នៅសំណងនៅក្នុងករណីដែលជនជាប់ចោទនួនជានិងខៀវសំផនត្រូវឃើញថាមានពីរដ្ឋភាពចំពោះឧក្រិដ្ឋកម្មដែលបានចោទប្រកាន់នៅពេលដែលបានចោទការជំនុំជម្រះក្តីនោះហើយសូមបញ្ជាក់ថាលោកនួនជានិងលោកខៀវសំផនត្រូវបានចោទប្រកាន់ពីឧក្រិដ្ឋកម្មប្រឆាំងនឹង
លោកចៅវាសនាមានជំងឺធ្ងន់ហើយត្រូវបានពន្ធនាគារបញ្ជូនទៅវគ្គកាត់ជាបន្ទាន់នៅមន្ទីរពេទ្យកាលពីថ្ងៃទី1មិថុនាហើយរហូតមកទល់នឹងពេលនេះការសម្រាប់ព្យាបាលជំងឺរបស់លោកស្ថិតនៅក្រោមរូបភាពមួយមានការយាមកាមយ៉ាងតឹងរ៉ឹងពីមន្ត្រីពន្ធនាគារតាមរយៈរូបភាពនេះលោកជុំជុងងីសូមឲ្យមានការអនុគ្រោះដល់លោកចៅវាសនាពីព្រោះតាមរយៈស្ថានភាពជំងឺលោកមិនអាចបង្កបញ្ហាអ្វីដល់សង្គមឬក៏មិនអាចធ្វើអ្វីបណ្
ក្លែងប្រាប់មេឃុំចៅសង្កាត់ដែលទើបជាប់ឆ្នោតថ្មីរបស់គណៈបកនេថាត្រូវមានការប្រុងប្រយ័ត្នចំពោះល្បិចកលរបស់គូប្រកួតខណៈដែលការប្រកាសជាផ្លូវការមិនទាន់ធ្វើឡើងនៅឡើយការអំពាវនាវនេះធ្វើឡើងក្រោយពីអ្នកគ្រប់គ្រងគណៈបកប្រឆាំងម្នាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងការចុះហត្ថលេខាជំនួសសឹងភារៈរីកា ក្នុងពិធីជួបសំណេះសំណាលជាមួយមេឃុំចៅសង្កាត់ក្រុមប្រឹក្សាជាប់ឆ្នោតថ្មីនៃសកម្មជននៅស្រុកប្រាសាទបាភ្នំខេត្តសៀមរាបនៅថ្ងៃទី13មិថុនាលោកកឹមសខាអំពាវនាវឲ្យមានការប្រុងប្រយ័ត្នរាល់ថ្ងៃរាល់នាទីព្រោះគូប្រកួតម្ខាងទៀតគេមិនបោះបង់ចោលល្បិចកលនោះទេលោកកឹមសខាបានលើកយកករណីនៃខាតបាត់ដំបងមកបញ្ជាក់ប្រាប់អ្នកគាំទ្រនិងឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់និងអ្នកចូលរួមក្នុ
គូបញ្ជាថាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ក្នុងស្រុកសង្កែខាត់បាត់ដំបងត្រូវខាត់ខ្លួនបញ្ជូនទៅតុលាការការពីថ្ងៃទី12មិថុនាជុំវិញករណីចុះហត្ថលេខាឬឯកសារជំនួសមេឃុំក្រៅពីប្រាប់ឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់មានការប្រុងប្រយ័ត្នចំពោះសកម្មភាពនានាប្រធានគណៈបកប្រឆាំងរុកនេះក៏បានអំពាវនាវឲ្យមេឃុំចាយសង្កាត់របស់គណៈបកប្រឆាំងក្រៅពីបានចូលកាន់តំណែងត្រូវបោះបាយសុំការសហការជាមួ
នៅថ្ងៃទី13មិថុនាថាបើមេឃុំចៅសង្កាត់របស់គណៈបកប្រឆាំងថ្មីចង់សុំការសហការពីមេឃុំចាស់ដែលចាញ់ឆ្នោតគឺមិនងាយនោះទេព្រោះបារម្ភខ្លាចមានការចាប់ប្រកាន់ថាលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់មេឃុំថ្មីប៉ុន្តែលោកសុកអេសានបញ្ជាក់ថាមេឃុំថ្មីរបស់គណៈបកប្រឆាំងអាចសួរនាំសុំយោបល់និងបទពិសោធន៍ពីមេឃុំចាស់របស់គណៈបកកណ្ដាលណាស់បានសូមជម្រាបជូនថាក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្ក
ខណៈកោជបកំពុងដោះស្រាយបណ្ដឹងហើយក្រុមនឹងប្រកាសលទ្ធផលផ្លូវការនៅថ្ងៃទី 23 ខែមិថុនាបាទផ្អែកតាមលទ្ធផលក្រៅផ្លូវការដែលប្រកាសដោយបកទាំងពីរក្រោយការបោះឆ្នោតភ្លាមៗគឺគណៈបកប្រជាជនកម្ពុជាបានឈ្នះអាសនៈមេឃុំចៅសង្កាត់ចន្លោះពី1160ទៅ1165សង្កាត់ខណៈដែលគណៈបកសង្គ្រោះជាតិឈ្នះបានអាសនៈចំនួន735សង្កាត់នៅទូទាំងប្រទេស
ជនសង្ស័យចំនួន 2នាក់ត្រូវបានឃាត់ខ្លួននិងបញ្ជូនទៅតុលាការខេត្តមណ្ឌលគិរីបន្ទាប់ពីពួកគេជាប់សង្ស័យពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់សត្វស្វាកន្ទុយសពីក្បាលនៅក្នុងដែនជំរកសត្វព្រៃកែវសីមាដែលជាប្រភេទសត្វរងគ្រោះជិតផុតពូជនៅលើសកលលោកនេះបបអាយតាមការចិញ្ចាចរបស់អង្គការ ជាសំញាប់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាននយោបាយពីប្រទេសរុស្ស៊ីសកម្មជនជាង 1000នាក់ត្រូវបានឃាត់ខ្លួននៅក្នុងបាតកម្មប្រឆាំងនៅរុស្ស៊ីជាបាតកម្មប្រឆាំងនឹងអំពើពុករលួយនៅថ្ងៃទី12មិថុនាដែលតាមទិន្នន័យមកពីមហាផ្ទៃផ្ទាល់នៃរាធានីមូស្គូបានឃាត់ខ្លួនមនុស្សជាង 400នាក់នៅក្នុងទីក្រុងសាន់ផែនតេស្បួរឃាត់ខ្លួនគឺជាង 300នាក់ប៉ូលីសក៏បានឃាត់ខ្លួនពួកបាតកករនៅតាមក្រុងផ្សេងទ
ពលិសបានខត់ខ្លួនយ៉ាងហោចណាស់នៅមូស្គូ 750នាក់នៅក្រុងសាំងពេតេសប៊ុកគឺប្រមាណ 950នាក់ឯនោះមិនតែប៉ុណ្ណោះនៅតាមក្រុងជាច្រើនដែលបាតុកម្មប្រព្រឹត្តទៅដោយគ្មានសេចក្តីអនុញ្ញាតពលិសក៏បានខត់ខ្លួនក្នុងក្រុងនីមួយៗសកម្មជនពីរនាក់ដល់រាប់សិបនាក់តាមទិន្នន័យពលិសបានចូលរួមក្នុងមីទិញនៅមូស្គូគឺប្រមាណ 500នាក់មេប្រឆាំងដែលបានអំពាវនាវឲ្យធ្វើប្រតិកម្មទាំងនេះលោកអាឡេស៊ីណាវ៉ានី ដែលជាអ្នកច្បាប់អាយុ46ឆ្នាំនិងជាស្ថាបនិកមូលនិធិប្រឆាំងអំពើពុករលួយនៅរុស្ស៊ីត្រូវបានចាប់បញ្ចូលឡានប៉ូលីសហើយដឹកទៅបាត់តាំងពីគាត់ទើបដើរចេញពីច្រកទ្វារនៃអាគារលំនៅគាត់ម្លេះបន្ទាប់មកអាជ្ញាធរពន្យល់បំភ្លឺថាគាត់បានរំលោភលើសេចក្តីអនុញ្ញាតរបស់សាលាក្រុងដែលតម្រូវឲ្យបាតុកម្មនោះប្រព្រឹត្តទៅគឺនៅមហាវិថីសាខារ៉ូវក្នុងសង្កាត់ជ្រុងម្ខាងនៃរដ្ឋធានីមិនមែននៅតាមមហាវិថីស្វេកស្
ដំរង់ទៅកាន់ទីលានក្រហមនៅពីមុខវិមានក្រំឡាំងតែម្ដងការរំលោភបំពានមួយទៀតគឺបាក់ពូគាត់ធ្វើមីទីងដោយស្រែកមិនលើឡើងពាក្យស្លោកនយោបាយនិងដោយលើកទាំងបដាព្រមទាំងបំពាក់ដោយប្រដាប់បំពងសម្លេងទៅទៀតលោកណាវ៉ានីដែលដល់មកពីបាតុកម្មប្រឆាំងអំពើពុករលួយថ្ងៃ 26 ខែមីនាបានជួបឃុំអស់ 15 ថ្ងៃអ្វីដែលគួរឲ្យកត់សម្គាល់ក្នុងចំណោមសកម្មជនខត់ខ្លួនភាគច្រើនគឺយុវជនជាសរពមនុស្សដែលប្រើបណ្ដាញសង្គមយ៉ាងសកម្មហើយចុះថ្នល់យ៉ាងសកម្មទៅតាមសេចក្តីអំពាវនាវនៃមេប្រឆាំងនោះ នៅក្នុងប្រទេសអាល្លឺម៉ង់វិញលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លាមាកែលបានទទួលរៀបចំជាមួយនឹងថ្នាក់ដឹកនាំអាហ្វ្រិកមួយចំនួនការពីថ្ងៃច័ន្ទនិងថ្ងៃអង្គារដែលជំនួបរវាងលោកស្រីម៉ាកែលនិងថ្នាក់ដឹកនាំអាហ្វ្រិកមួយចំនួនពេលនេះធ្វើឡើងនៅក្នុងក្របខ័ណ្ឌអាល្លឺម៉ង់ជាប្រធានផ្លាស់វេនជេមភៃគឺក្រុមប្រទេសមហាអំណាចឧស្សាហកម្មបូកនិងក្រុមប្រទេសដែលកំពុងតែមានសេដ្ឋកិច្ចរីកលូតលាស់ក
ដោយសារសាអូឌីតរួមដៃជាមួយនឹងប្រាំប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់គឺអាមេរិកអារ៉ាប់រួមយេម៉ែនបារ៉ែនអេហ្ស៊ីបនិងម៉ាឌីវបានសម្រេចចិត្តផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងប្រទេសកាតាក្នុងថ្ងៃទី6មិថុនាកន្លងទៅបន្ទាប់ពីបានផ្តាច់ទំនាក់ទំនងផ្លូវទូតក៏មានការបិទគប់ផ្លូវសេដ្ឋកិច្ចទៀតទង្វើរបស់អារ៉ាប៊ីសាអូឌីតរបៀបនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច
tăng nước khổng đồng bàn phòng đại.
ដែលអាញាធិបតេយ្យអ៊ីស្រាអែលបានបញ្ជាឲ្យដឹងថាខ្លួននឹងកាត់បន្ថយការផ្គត់ផ្គង់ភ្លើងអគ្គិសនីទៅឲ្យដែនដីប៉ាឡេស្ទីនតំបន់កាហ្សាការកាត់បន្ថយនេះគឺធ្វើឡើងបន្ទាប់ពីអាញាធិបតេយ្យកណ្ដាលប៉ាឡេស្ទីនដែលមានមូលដ្ឋាននៅតំបន់ស៊ីយ៉ូដានីបានសម្រេចកាត់បន្ថយនៅក្នុងកម្រិតខ្ពស់នៃការបង់ថ្លៃភ្លើងអគ្គិសនីឲ្យទៅអ៊ីស្រាអែលចំពោះការប្រើប្រាស់នៅតំបន់កាហ្សាយើងស្ដាប់ស
ដែលបានធ្វើឲ្យមានការព្រួយបារម្ភក្នុងចំណោមប្រជាជនប៉ាឡេស្ទីនប្រមាណជាពីលាននាក់ដែលរស់នៅក្នុងតំបន់នោះ បាទតាមការផ្សាយរបស់វិទ្យុកងទ័ពអ៊ីស្រាអែលបាននៅដឹងថាការពីថ្ងៃអាទិត្យទី11មិថុនាក្រសួងសន្តិសុខផ្ទៃក្នុងអ៊ីស្រាអែលបានសម្រេចកាត់បន្ថយការផ្គត់ផ្គង់អគ្គិសនីទៅឲ្យតំបន់ហ្គាហ្សាចំនួន3ភាគ4មានន័យថាក្នុងមួយថ្ងៃតំបន់ហ្គាហ្សានឹងមានភ្លើងអគ្គិសនីប្រើប្រាស់តែរយៈពេល2ម៉ោងតែប៉ុណ្ណោះ លោករដ្ឋមន្ត្រីក្រសួងសន្តិសុខផ្ទៃក្នុងអ៊ីស្រាអែលបានអះអាងប្រាប់ទីភ្នាក់ងារព័ត៌មានបារាំងថាពិតជាមានសេចក្តីសម្រេចនេះមែនសេចក្តីសម្រេចនេះធ្វើឡើងដោយសារតែអាជ្ញាធរកណ្ដាលប៉ាឡេស្ទីននៅក្រុងហាម៉ាបានសម្រេចកាត់បន្ថយក្នុងកម្រិតខ្ពស់នៅការបង់ប្រាក់ថ្លៃប្រើប្រាស់អគ្គិសនីរបស់តំបន់ហ្គាហ្សាគូបញ្ជាក់ថាដែនដីប៉ាឡេស្ទីនត្រូវពុះចាយជាពីរដាច់ពីគ្នាដោយដែនដីអ៊ីស្រាអែលម្ខា
ជាប្រមុខដឹកនាំធ្វើបីជាផ្លូវការតំបន់ទាំងពីរស្ថិតក្រោមអំណាចរដ្ឋបាលរបស់អាញាធិបតេយ្យប៉ាឡេស្ទីនក៏ដោយក៏ប៉ុន្តែតំបន់កាហ្សាត្រូវបានគ្រប់គ្រងចាត់ចែងទាំងស្រុងដោយក្រុមហាម៉ាស់ ក្រុមនេះបានបណ្ដេញអាញាធិបតេយ្យប៉ាឡេស្ទីនចេញពីតំបន់កាហ្សានៅឆ្នាំ2007ដើម្បីគ្រប់គ្រងតែម្នាក់ឯងតែយ៉ាងណាអាញាធិបតេយ្យប៉ាឡេស្ទីនបានបន្តផ្ដល់ថវិកាការចំណាយទូទៅដល់មន្ត្រីរដ្ឋការនិងបង់ប្រាក់ថ្លៃភ្លើងអគ្គិសនីជាដើមក៏ប៉ុន្តែមួយរយៈចុងក្រោយនេះអាញាធិបតេយ្យកណ្ដាលប៉ាឡេស្ទីនបានកាត់បន្ថយការចំណាយទាំងអស់នៅតំបន់កាហ្សាដើម្បីដាក់គំនាបលើក្រុមហាម៉ាស់ដែលមានគោលនយោបាយ
អញ្ញាធិបតេយ្យប៉ាឡេស្ទីនលោកតារិករ៉ាច់ម៉ាវីអ្នកនាំពាក្យរបស់រដ្ឋាភិបាលប៉ាឡេស្ទីនក្រុងរ៉ាម៉ាឡាបាននិយាយថាក្នុងមួយខែមួយខែអស់រយៈពេល10ឆ្នាំមកហើយអញ្ញាធិបតេយ្យប៉ាឡេស្ទីនត្រូវបង់ថ្លៃភ្លើងដែលតំបន់ហ្គាហ្សាប្រើប្រាស់ទៅឲ្យអ៊ីស្រាអែលចំនួនជាង11លានអឺរ៉ូនិងទៅឲ្យអេហ្ស៊ីបចំនួន1.8លានអឺរ៉ូ កំហុសគឺមកពីក្រុមហាម៉ាស់ដែលរឹងទៅទឹងមិនព្រមចរចាមិនព្រមធ្វើសម្បទានលោកសង្ឃឹមថាប្រជាជនប៉ាឡេស្ទីននៅតំបន់ហ្គាហ្សានិងបានយល់ដឹងពីគ្រោះថ្នាក់ដែលបង្កឡើងដោយក្រុមហាម៉ាស់នេះចំណែកនៅថ្ងៃម្សិលមិញនេះកម្លាំងប្រជាធិបតេយ្យសេរីដែលជាយុទ្ធជនគូឌីស្ថាននិងអារ៉ាប់គ្រប់គ្រងដោយសហរដ្ឋអាមេរិកបានជួបដំណឹងថាកងកម្លាំងរបស់ខ្លួនបានវាយកាន់កាប់យកសង្កាត់ទី1នៅភាគខាងលិចនៃក្រុងរ
ការវាយប្រហារក្នុងទ្រង់ទ្រាយធំ តាំងពីខែវិច្ឆិកាឆ្នាំមុនដើម្បីកម្ចាត់ពួកអ៊ីស្លាមជីហាតពីទីក្រុងរ៉ាកាបានវាយរុលចូលទៅមុខជាលើកទី1នៅថ្ងៃទី6មិថុនាដល់ក្រុងនេះនៅភាគខាងជើងស៊ីរីដែលពួកជីហាតបានវាយកាន់កាប់យកបានកាលពីឆ្នាំ2014បន្ទាប់ពីក្តាប់ប្របានសង្កាត់ទី1នៅមេឆ្លេបកាលពីថ្ងៃពុធមុននៅភាគខាងកើត កំពុងប្រជាធិបតេយ្យស៊ីរីបានវាយរុលទៅមុខនៅថ្ងៃអាទិត្យម្សិលមិញនៅប៉ៃខាងលិចក្រុងដាកាដោយបានជួលនំនឹងអំពីការរំដោះយកបានលើសង្កាត់ជិតខាងមួយទៀតនៅអូលរូម៉ានីយ៉ាក្រោយពីការវាយប្រយុទ្ធគ្នាអរិយៈពេលពីថ្ងៃរួចមកអ្នកយកកម្មនេះរបស់ទីភ្នាក់ងារព័ត៌មានបារាំងអាអេភីបានរាយការណ៍ឲ្យដឹងថានៅពេលចូលជិតទៅដល់ភាគខាងលិច គេឃើញមូតូជាច្រើនគ្រឿងត្រូវអន្តរាយធ្លុះធ្លាយនិងគ្របកំភ្លើងត្បាល់ជាច្រើនគ្របដែលពួកអ៊ីស្លាមបានបាញ់ធ្លាក់រាយប៉ាយនៅលើដីតែមិនផ្ទុះនៅក្នុងក្រុងកម្លាំងប្រជាធិបតេយ្យស៊ីរីបានដាក់ទីតាំងនៅតាមដំបូលផ្ទះនានាដែលអត់មនុស្សនៅពីព្រោះពួកអ៊ីស្លាមជីហាតតែងតែធ្វើការបាញ់ប្រហារភ្លាមៗបើសិនជាឃើញមានចលនាអ្វីមួយកំដៅឡើងនោះពេញមួយថ្ងៃការបាញ់កំភ្លើងធំនិងការវាយប្រហារតាមជើងអាកាសបានបណ្ដា
ដែលមានការបង្ខំឲ្យប្រើប្រាស់ឧបករណ៍ទំនើបៗដើម្បីបង្ក្រាបបទល្មើសនិងការពារសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិមនុស្សនិងការបំពានសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការប្រឆាំងនឹងសិទ្ធិ
នៅថ្ងៃអាទិត្យម្សិលមិញពួកគេបានរំដោះយកបានស្ទើរតែពាក់កណ្ដាលនៅសង្កាត់ជិតខាងមួយទៀតនៅអលឈីណានេះបើយោងតាមអង្គការពិនិត្យសិទ្ធិនោះនៅសេរីអូអេសដេអេសហើយបើយោងតាមនាយកនៃអង្គការដដែលនេះ ប្រសិនបើកម្លាំងប្រជាធិបតេយ្យសេរីអាចវាយដណ្ដើមយកបានសង្កាត់នេះទាំងស្រុងនោះគឺជាការអធិជនរុលទៅមុខមួយដ៏សំខាន់និងអនុញ្ញាតឲ្យកងកម្លាំងប្រជាធិបតេយ្យសេរីអាចស្ថិតនៅក្បែរមាត់ទ្វារនៃទីក្រុងចំណាស់រាខាដែរគោរំលឹកថាទីក្រុងរាខាបានក្លាយជាទីកន្លែងនិមិត្តរូបនៃអំពើសហការគូខើយុងក្នុងរបស់ពួកយីហាតនៅប្រទេសសេរីនិងក៏ជាមូលដ្ឋានមួយរបស់ពួកអ៊ីស្លាមនេះនៅក្នុងការរៀបចំផែនការនានាដើម្បីបង្កភេរវកម្មនៅ
ដែលលោកម៉ាក្រុងប្រធានាធិបតីដែលជាមនុស្សថ្មីវ័យក្មេងមកពីចលនានយោបាយថ្មីបានឈ្នះឆ្នោតពេលនេះបរិបទលោកកំពុងតែសង្ឃឹមច្បាមយកសម្លេងភាគច្រើននៅក្នុងសភាបន្ទាប់ពីទទួលបាននូវសម្លេងនាំមុខនៅក្នុងពេលបោះឆ្នោតជុំទី1កាលពីថ្ងៃអាទិត្យគណៈបកនយោបាយធំៗដែលមានបេក្ខជនតំណាងរាជវង្សាបានចាញ់ស្ទើរតែគ្រប់មណ្ឌលហើយបើកឱកាសឲ្យបេក្ខជនតំណាងរាជថ្មីៗមកពីបរិបទលោកម៉ាក្រុងឈានទៅជុំទី2តែយ៉ាង
วิชูบารัง RFI พนมปิง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรงประเสียนุนึงกำปงจาม 94.5 เมกะเฮิรตซ์ลุงเนนิ่งกำปงสดับก็มีทีปอดดำเนียนอรมวิชูบารังอันตรายเช็ด RFI จบบรรทัดตะเตียนนี่ลุงเนนิ่งหนึ่งบานสดับดำบองคือเจนตีประกาศกังพูชีประจำที่ไงยิมสปาร์จับเชื่อสมนุทัตตาเมคมกูแต่ตัวบานประคายกำรดนะดำใบสะซ้อมแต่นังกังยีบอมราประชีพโบราณมูลฐานบรรทัดมอคือเจนตีแต่สนับสนับประกาศกัมพูชีเห็นอยู่น้ำสมจุนมาเป็นเพียสในอัมพีฮาดาวัยขมายมวยจุ่มนวลเหมือนเขียนประดังหรือมันจังประดังประดาในตีแต่สนับประกาศปีพบโลกระบายยังในไงนี้กุดกุนทีระสมฤกลางปีทัตตาเนี่ยนาคาดนางเนี่ยนาชมนิ่งปีบิบัตกาตูดโรวิงอาราบีซาอุดิตนางกาตาในตีแต่สนับซาปอร์ดามีในไงนี้รีบจำจุนได้ซึ่งเพียร์หนึ่งในจงบรรจับในการปฏิบัติบางยังกิจในตีอัสสลขมายระบายวันดีก่อนพฤติกรรมกัมพูชีประจำไทยตามรายงานบัญชีนอตจะได้กรมประชาคมสังกัดอนาติบุญกันลองเตยทำไมนี้เนื้อเหมือนตอนประกาศรัฐบาลจะเพลการอะไรก็ปัญไตดำไรระบังเมฆคมใจสังกัดเตยบานเกมเคยทากันแต่มีนสาระสำคัญคลั่งหลังคลั่งหลังจะตุ้งเตยเมฆคมใจสังกัดปัจจุบันตุลบานประอุปธรรมจำนวน80,000เหรียญสมานหนึ่งปีร้อยมาเพย์ดอลลาร์ตามรายงานประกาศโดยชนิดคือจะการสะสมตัวหนึ่งกลางนี้ได้เมฆคมใจสังกัดบอมราประชีพโรดประกอบโดยประสัตเพียบหรือยังนะยังรับสิกในรายการบางยิมสภาจุ่มวิ่งดำไล่ระบอมีคมใจสังกัดหนึ่งกลางเงียบบอมราประชีพโรดมาจากชนาวนาคมคละเมียนการประชมผ่องนายนุเนี่ยตามดานเดือสกรรมอภิบรถอำนาจถนัดกล่อมจีดมานปดอจิยบอลเซิงเซิงเขี่ยลูกซอนเจนิยุปฏิมาสมป้อนกันในภิบสังคมกอมปิจิตามเอาไว้ในยังเมื่อเคยที่เก็บจำไปจากประเดี๋ยววันในเขาเมื่อกระทาต้องตามมาเรียนเรียลไอ้ตำรุ่มไอ้ทำไมเอาไอ้ก่อนที่มันไตรรัฐบาลและเมียนอะไรได้ที่มันไตรน้องนายกรอบการนโยบายนั่นนะไอ้ก่อนทำเมียนอัฐประโยชน์เซ็นเทียร์โดยระบบฟังโดยที่เซวาตุระสับจำใครไอ้นั่งเอาเมื่อตัวเอาเปลือกพวกมอดเมียนแหละขณะมวยแดงฮะอาจเมื่อตัวเธอบองจีไม่คมต่อหอมยางได้นะผมเอาไม่คมมันก็จีบเอาจับอัดเสริมเงินเลยจับสั่งไอ้สมิญน่ะอัดถ้าไปย่อยจับนี่รับรองสุขทิพย์ไอ้สิ่งเจียนนั่นนะแต่เราชูนก่อนนะพวกเรายังมือดำนางเรียนนักเกียรติไอ้หนึ่งใจประทับบานนักเกียรติหนึ่งมือบุษบุคคลที่ยึดบองสั่งนั่งจับสั่งไปเอาดอกกุลลูกบันดาลกันเพียศาสราจาวิทยาศาสตร์นโยบายบัญเจคล้ายปีสถานภิบจีวภิบในคุ้มจางสังกัดบะยืนเยยดอยคล้ายดอยคล้ายยังกระทาตะคายกันนะคือเยี่ยมตอน
សំលមមនឹងកំហុំការងារដែលគាត់ទទួលខុសត្រូវនៅក្នុងមូលដ្ឋានមួយទេវាទៅថាមិនតាមឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការសម្រាប់រូបបានលោកក្នុងជីវភាពរបស់ពលរដ្ឋហ្នឹងជាមួយគ្នានេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសផ្នែកអភិបាលកិច្ចមូលដ្ឋានបានលើកឡើងពីឃុំសង្កាត់នៅក្នុងប្រទេសកម្ពុជាមានស្ថានភាពខុសៗគ្នាដូច្នេះជីវភាពនិងតម្រូវការរបស់មេឃុំក៏ខុសគ្នាដែរ ទោះបីជាឃុំខ្លះតូចមធ្យមបាទហើយឃុំខ្លះធំដូចនៅក្នុងក្រុងអីជាដើមខ្ញុំចង់និយាយថាដោយសារកម្រិតវាខុសខុសគ្នាអញ្ចឹងដូចតែតម្លៃជីវចាំថ្ងៃហ្នឹងក៏វាខុសខុសគ្នាដែរដោយឃុំខ្លះមានឃុំគាត់តែ300 រយឯងក៏ចាយគ្រាន់ណាស់ដោយសារឃុំរបស់គាត់បានហូបចុះស្អីស្អីទៅការធ្វើដំណើរកូនរៀនស្អីស្អីទាំងអស់ហ្នឹងវាអត់ទៅតាមនឹងដែរប៉ុន្តែឃុំស្ដាប់ថាវានៅក្នុងក្រុង 200 ឬ 300 ហ្នឹងសំខាន់ខ្លួនផងណាបាទអាហ្នឹងយើងដឹងគ្រប់គ្នាណាដូច្នេះហើយបានជាខ្ញុំគិតថាតួលេខខ្ញុំអត់អាចឆ្លើយបានទេ គាត់នឹងខ្ញុំដឹងថា200បើសិនជាយកយើងយកកម្រិតដែលទាបបំផុតគុំដែលនៅចុងកាត់មាត់ញោមដែលជាភាពរបស់គាត់នឹងគឺថាវាមិនទៅថ្លៃអីប៉ុន្មានសូម្បីតែ200ហ្នឹងនៅក្នុងកម្រិតយ៉ាងនោះបាទក៏មិនគ្រប់ដែរគាត់នឹងថ្លៃរៀនថ្លៃកូនឈឺធ្វើដំណើរចូលប្រជុំទៅនេះទៅនោះអាហ្នឹងយើងគិតរឿងទាបបំផុតណា200ហ្នឹងគឺថាមិនគ្រប់ទេលោកអោកស្រីសុភ័ក្របន្ថែមដោយផ្ដល់យោបល់ឲ្យមានការស្រាវជ្រាវដើម្បីឆ្លើយត
ហើយនៅសក្តិមួយនៅតាមឃុំចាក់3កម្រិតឃុំដែលតូចតាចដែលក្របាទហើយឃុំមធ្យមហើយនិងឃុំដែលនៅតាមសង្កាត់ទីក្រុងដែលជីវភាពនឹងគឺថាថ្លៃជាងពីកម្រិតទៀតហើយគេធ្វើការស្រាវជ្រាវហ្នឹងហើយដើម្បីនឹងឆ្លើយតបថាតើជាមធ្យមណាយើងមិនថាជុំគាត់ទៅដល់ថ្នាក់ថាធ្វើមានពេញស្ទះពេញឡានទៅទេក៏ប៉ុន្តែមធ្យមគាត់អាចរស់នៅបានសមរម្យដោយមានកិត្តិយសក្នុងឋានៈជាអ្នកបម្រើប្រជារដ្ឋនៅឋានៈមូលដ្ឋានហ្នឹ
Tan đã lọc không môi tàu đa miên rượu dân tòa luôn môi nè. Mẹ mày không gặp tôi đâm nè, chọc chuôi, chọc chuôi, chia vào đây sẽ đam lắm. Như thế chắc cái ca phạm xa rộng phơ, chỉ chan dùm phục nó mùa thà nâng miên tràn. Chia sẻ tư đâm rau ca bằng chia vào đây, tàu ai mày không nâng chuôi tràn nè. Và anh chân ca đạp đó là thảm giáo, đó mày không nâng. Vì chỉ rưu môi này mình ác mơ đồng lòng mà đi. Thầy mình dám biết của con chia đâm nang, chia vào đây mùa thà anh vâng. Ở bên miền theo lẽ thân ạ, ở tận miền Nam tôi có tiếp nhận bệnh đa nghiến, nắng muối này muối chết theo ta là không để nó sai so để mình toàn màn áp thì vọt tới chia sẻ không sáng đá nắng cua tận miền cả cất cú nông gia đó là khi sạt ba là không ngoại bàn sáng hôm nay. Lúc áo sợi dây phe bẩn dồi bẩn thay em thà cả nghĩa là bom mê không phải chỉ bắn trời thưa đó từ pi một ruồi. Nhưng cái mọi tiết chết tôi chỉ cứu bổng riêng mình trái dịch ca tiết chết mình bán nè. Hai đấy bán trực trầm dây chẳng. Bán trầm dây chẳng phát xa mê khung. Bà hai trăm phát xa khung để miên tù này tì tao đọc ta. Quát mình mến con tay chia đầm nang rì ra thả bá nằm bây bầm ra xây bà rò tàm bà chùm chìa cổ rốt. Quát chỉ mẹ đây chìa cổ rốt bọc nó thôi. Thế nè. Và dường hai thả electric body. Được chứ nè. Mụ bà quát miên tì mụ bà quát tư thả tầm nang rì ra thả bá phóng. Được trong rương xây bà rò tàm bà lắng. Thôi nâng chia tầm nang phần lập chân bà chìa cổ rốt bẹt bỏ ai dân trẻ ơi, mà chắc là tập phía. Tập tí quan chiến, mặt hai, mặt nào đôi khi nha. Ủa bộ quát nó, nên bẩm ra bay nha sau nhớ, nơi ta mùi thang qua sáng đó. Mấy cơ dương mình kết vào cầm rất mặt quát đó. Lúc xoắn chế bằng tòa thả, sẽ là không trở miền ca bằng phía nơi xong về đại trạm bạch đã bay bẩm ra phần này ở rốt đá bá, đó là chia phô rốt mà chắc chắn nọt. Sẽ là không bây giờ tiên cả lại là tốc đại ai cả xa môi dân luôn, không nè. Nhưng mình ai chia cả lại mới là khỏi rồi. Tôi xung phiết bị ạc thiệt bà nếu hạt của tôi liên lệch mấy lúc tôi tất ai cứ ra khôi là hay không đó miền lương miền ấy là phra miền mà sân
ខតចំឡងអីហ្នឹងសម្រាប់អានឹងការផ្ដល់ព័ត៌មានទៅជាប្រជាពលរដ្ឋមកថាការព័ត៌មានអីពីគុំហ្នឹងគាត់យ៉ាងហោចក៏គុំមានមិនសិនកូពីមួយគាត់ឯកសារមួយស្លឹកពីរហ្នឹងឲ្យទៅជាប្រជាពលរដ្ឋហ្នឹងគុំឲ្យមកដល់ការកូពីដេញជាប្រជាពលរដ្ឋឲ្យទៅកូពីថ្ងៃពីរលោកដីពីស្លាគុំខ្ញុំគាត់ថាវាសិតតែជារឿងដែលមិនដំណងណា ជាមួយគ្នានេះលោកបណ្ឌិតកិនភៀបានលើកឡើងពីការចំណាយរបស់រដ្ឋាភិបាលដែលកញ្ចប់ថវិកាចំណាយទៅលើរដ្ឋអំណាចថ្នាក់ក្រោមជាតិមានកំណត់ សម្រាប់ពាក់ទៅដល់សាលាឃុំឬសាលាសង្កាត់នេះវាពាក់ព័ន្ធសំខាន់មួយនោះគឺរឿងថវិកាជាតិទំហំថវិកាជាតិអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលក៏មានការលំបាកដែរដោយសារកញ្ចប់ថវិការបស់យើងនឹងវាតិចវាប្រៀបបានដូចជាភួយខែរងាយើងកន្តប់ខាងក្បាលទៅវាខោចចំជើងបើយើងកន្តប់ជើងទៅវាខោចខាងក្បាលអញ្ចឹងហើយសពថ្ងៃនេះខ្ញុំគិតថារដ្ឋាភិបាលក៏មានការលំបាកក្នុងការបែងចែកថវិការនឹង ទៅដល់ថ្នាក់មូលដ្ឋាននឹងឲ្យបានសមល្មមឆ្លើយតបទៅនឹងអ្វីដែលជាទំហំការងាររបស់អ្នកមូលដ្ឋានលោកអោកសេរីសុភ័ក្រនៅតែយល់ថាការសិក្សាស្រាវជ្រាវពីទំហំការងាររបស់មេឃុំចៅសង្កាត់ធៀបទៅនឹងប្រាក់ឧបត្ថម្ភរបស់គាត់គួរតែត្រូវបានធ្វើបើសិនជាយើងហៅថាជាកងទ័ពវិញគាត់ចូលមុខមកជាបរិវត្ត ខ្វះខាតលោកឧត្តមឆ្លោះគាត់ទាំងគឺគាត់ជាចៅក្រមផងគាត់ជាអាជ្ញាធរស៊ីវិលផងគាត់ជាអាជ្ញាធរកាត់ក្តីផងគាត់ជាអ្នកសម្របសម្រួលផងគាត់ជាតំណាងរាជរដ្ឋាភិបាលដើម្បីផ្ដល់សេវាសាធារណៈនិងជូនប្រជាពលរដ្ឋផងគាត់រងការជេរប្រទេសរបស់ប្រជាពលរដ្ឋគាត់នៅជួរមុខតែម្ដងដូច្នេះហើយចំពោះខ្ញុំគឺគាត់មានតម្លៃខ្លាំងណាស់អញ្ចឹងហើយបានជាចាំយល់ថាបើគាត់មានតម្លៃប៉ុណ្ណឹងការសិក្សាស្រាវជ្រាវ
ពីមិនថតចម្លងមានកុំព្យូទ័របស់ខុំមួយហ្នឹងដែលប្រើប្រាស់ជាផ្លូវការសម្រាប់ការសម្រួលឯកសារហ្នឹងយកល្អខុំហ្នឹងក៏មានហ្វេសប៊ុកមួយទៀតមានផេកអីមួយរបស់ខុំហ្នឹងណាមានខ្ញុំគិតថាអាចដំដាក់គាត់អាចកាន់ការផេកអីហ្នឹងបានដែរមានណាដល់ជាចំណឹងថាអ្នកឥឡូវខុំមុខមាត់ថ្មីរបស់ខុំមានផេកមានអីបងប្អូនមានបញ្ហាអីសរសេរអីខមមិនអីតាមមេសសិនជឺអីមកសាលាខុំមកបានយកប្រឡប់អីខុំនឹងព្យាយាមឆ្លើយតបឲ្យគាត់ទៅ
đây một đại cha cha thế việt nam mình toàn thế nè của là đi về từ một trà na hai phần hai mươi luôn cái mà nó đại diện những cái promote như là phù hợp là thì giàu mình đó thì giàu mình chẳng không có thể đáp được để do năng được ăn quạt để nó cũng rất mua than chỉ cá bớt lộ mình đặt cần phía còn tro ở miền cà kết cù đòi mì khum nâng miền xong về đẹp bom ra xe ba cục còn dương cua tài thì cha na thì nít tới đặt bay của rừng xe ba rồi tập bào ở đợt kiện cho mình chia vào đó chia xe ba đã bom ra nâng sự đây thời gian mình chia vào đó nán lúc khá tài nhẹ bom ra xe ba nâng có ai nhận ruột bán cho mỗi nhân trạng hai là bọc gót cho mỗi nhân trạng chùm nâu là bán mong kỳ ca như là bọc gót mình chắc dân thần thị trạng là thật thật mất là bây giờ có bán thì nghe bán nữa chỉ là phía mỗi xóm rộng ai luôn là bán thì mỗi tí tí xóm thử đẹp bài tha xóm rộng bầm ra ở ca nghe nó có bây thị trạng là đây การเงี้ยการเงินอัดเงินซ่อมเสร็จเรียบร้อยก็มีการลงบ้านเลยยื่นเคยสลากคมครั้งหรืออัดเงินจริงจังก็เงินตามสโปลนั้นสลากคมครั้งก็คือเงินเงี้ยเงินซ่อมเสร็จไอ้ปลาซ่อมรูปสลากคมครั้งในจังหวัดมันเยอะคือความจุดการลงบ้านนะยังเตาสีจานาแต่ใบเลือดจะจัดเอาการบำรุงสีมาไปเชื่อประรดการแต่ภาษาเลย ជាមួយគ្នានេះលោកអោសសេរីសុភ័ក្របង្ហើបថារដ្ឋាភិបាលមានគម្រោងហើយពីការបំពាក់សម្ភារៈនិងបណ្ដាញអេឡិចត្រូនិកដល់ឃុំសង្កាត់ក៏ប៉ុន្តែហាក់ដូចជាយឺតយ៉ាវបន្តិច ກົມລົງນໍາມີນມຽນບໍາແຕກຊິໂຮຫາຍຕາມຕໍາບອນອະພິພິດອີ່ຈັ່ງເຕີໃຫ້ດີລັດຖະບານກໍຕາມໄດ້ຂ້ອຍດັງກົມພົງໄດ້ຈໍຈາຈຸມួយນັງຄອມພານີວ່າໄດ້ປະໄວດ ISP ນັ້ນປະໄວອິນເຕີເນັດນັ້ນເພິ່ນຖ້າເຄື່ອງຍານາດໍາໃບឲ្យອັບເຊັດຕຶກຄຸມຕ້ອງອັບຖ້າຍຂ້າງຕໍາໄລ1ໄດ້ຈະຕໍາໄລແດ່ອາດຈະຕູ້ຈໍບານໃນຂ້າງເລື່ອງຕໍ່ນັ້ນກົມພົງໄດ້ດຳເນີນການປັນ
ហើយអាចារ្យយើងនិយាយអំពីរឿងអ៊ីហ្គាវមិនយើងនៅក្នុងក្រុងទីក្រុងទីរួមខេត្តនេះវាស្រួលទេព្រោះចំណេះវិជ្ជាដើម្បីនឹងប្រើប្រាស់ដើម្បីសុខវិទ្យាទាំងអស់ហ្នឹងវាអាចទៅរួចក៏ប៉ុន្តែឃុំបើសិនជាយើងចង់ធ្វើអញ្ចឹងយើងត្រូវតែមានប្រូក្រាមដែលសមអាចក្នុងរេស៊ីក្លាសបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវេយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិង
ក្រុមហ៊ុនឃូលីងស៊ីមមានទទួលបិទស្ទីគ័របន្ថយកម្ដៅនៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតេតងលេខទូរស័ព្ទ0965 ២០០៧៨៨ឬ0965 កែសប្រាំបួនប៉ាសប្រាំបីចិតសប្រាំពីកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរនិងសហករណ៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ស្រស់ ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0765 202 963ឬ012 310 236ទេសនាព្រឹត្តិការកម្ពុជា នៅក្នុងសង្គមខ្មែរបច្ចុប្បន្នមានពេលមានទំនាស់បរិមាណមួយចំនួនមានហ៊ានប្តឹងប្តល់ឬមិនចង់ប្តឹងប្តល់ដៃគូទំនាស់របស់ខ្លួនដើម្បីឡើងទៅតតាំងរកយុត្តិធម៌នៅតុលាការទេតើហេតុអ្វីបានជាដូច្នេះយើងស្រាប់ហេតុឧត្តម ជារំងគេគួរតែយល់ថាតាមទំនៀមទម្លាប់ប្រពៃណីខ្មែរជាយូរមកហើយដែលបានអប់រំបង្រៀនប្រដាល់កូនខ្មែរឲ្យមានចរិតស្ងប់ស្ងៀមនិងសន្សំក្តីសុខជាជាងបង្កររឿងមិនខ្វះទេមានពាក្យស្លោកបុរាណខ្មែរដែលត្រូវបានគេចាំរត់មាត់ដូចជាចាញ់ជាព្រះឈ្នះជាមារកុំឈ្លោះនឹងស្រីកុំក្តីនឹងចិនរហូតដល់កវីក្រុមង៉ុយបានចងក្រងជាពាក្យកាព្យផងថាកុំជួញចង់ទាស់ខូចខាតរបស់ អត់ទ្របសម្បត្តិចង់គង់ប្រយោជន៍ឲ្យចេះប្រយ័ត្នពីឪមួយម៉ាត់ឲ្យគិតមួយម៉ោងដែលមានចែងនៅក្នុងលបើកថ្មីជាដើមតាមការទូមានរបស់ចាស់បុរាណនិងតាមទម្លាប់នៃការអប់រំកូនចៅនៅក្នុងប្រពៃណីគឺជាកត្តាមួយដែលបានចាក់ឫសយ៉ាងជ្រៅនៅក្នុងផ្នត់គំនិតខ្មែរនិងដែលជំរុញឲ្យពលរដ្ឋខ្មែរមួយចំនួនមិនឲ្យនិយមការប្តឹងប្តល់គ្នាឡើងតុលាការនោះឡើយ ប្រកាសសំខាន់មួយទៀតដែលធ្វើឲ្យក្រុមអ្នករងគ្រោះមិនចង់ប្តឹងឬមិនហ៊ានប្តឹងគឺទំនងជាគេគិតថាបើទោះបីជាប្តឹងទៅក៏មិនឈ្នះគេដែរគឺនាំតែឲ្យខាតបង់ពេលវេលានិងប្រាក់កាសកាន់តែច្រើនជាមួយគ្នានេះអ្នកមួយចំនួនទៀតប្រហែលជាអាចគិតថាការខាតបង់លុយនោះគឺវាលើសនឹងច្រើនជាងសំណងដែលបានមកវិញទៅទៀតដូច្នេះក៏ខ្ជិលប្តឹងតែម្តងទៅ ម្យ៉ាងវិញទៀតដំណើរការនៃរឿងក្តីទម្រាំដល់បានសម្រេចចំណុំជម្រះនិងចាញ់ឈ្នះនោះគឺមានពេលខ្លះមានការស្មុគស្មាញនិងត្រូវចំណាយពេលវេលាយូរហើយវែងឆ្ងាយទៅទៀតផងរឿងខាតបង់ពេលវេលានិងចំណាយលុយកាក់គឺជារឿងមួយហើយតែសំខាន់ជាងនេះទៅទៀតគឺការមិនសូវមានទំនុកចិត្តចំពោះមន្ត្រីតុលាការនិងប្រព័ន្ធយុត្តិធម៌ទាំងមូលដែលជារឿងគួរឲ្យចាប់អារម្មណ៍មួយផ្សេងទៀត មានពលរដ្ឋមន្តិទេដែលធ្លាប់បានត្អូញត្អែរពីការកាត់ទោសនៅកម្ពុជាថាពេលខ្លះជួយជាយុត្តិធម៌បានប្រែក្រឡាស់ធ្វើខ្មៅឲ្យទៅជាសត្រឡប់សឲ្យទៅជាខ្មៅនោះរហូតដល់មានអ្នកខ្លះនៅក្នុងសម័យថ្មីនេះបានចងក្រងជាពាក្យបង្អាប់បង្អោនដល់ស្ថាប័នយុត្តិធម៌ទៀតផងថាតុលាការជាទីគោរពបានលួយមិនគ្រប់កាត់ឲ្យចាញ់តុលាការជាទីស្រឡាញ់ត្រូវកាត់ឲ្យចាញ់ព្រោះលួយមិនគ្រប់ ជាពាក្យចំអបែបលេងសើចជាដើមផងដោយសារតែគ្មានទំនុកចិត្តចំពោះតុលាការនិងប្រព័ន្ធស្វែងរកយុត្តិធម៌បានកើតមានដូច្នេះហើយទើបបានជាមានពេលខ្លះទៀតអ្នករងគ្រោះដោយអំពើអយុត្តិធម៌ខ្លះគឺមិនបានទៅប្តឹងតវ៉ារកខុសត្រូវចំពោះមុខវិស័យយុត្តិធម៌នោះទេគឺបែរជាទៅស្រែកពឹងរកយុត្តិធម៌ពីសំណាក់អ្នកមានលុយនិងអ្នកមានអំណាចឬរកជំនួយពីសំណាក់ដែលអ្នកមានក្នុងក្រាស់ឲ្យជួយដោះស្រាយរឿងរបស់ខ្លួនទៅវិញ គឺដូចអ្វីដែលគេធ្លាប់បានដឹងឮនិងធ្លាប់បានឃើញកើតមានកន្លងមកស្រាប់បើគេពិនិត្យឲ្យបានស៊ីជម្រៅទៅទៀតភាគច្រើននៃអ្នកជួបរឿងអយុត្តិធម៌ហើយមិនចង់ទៅប្តឹងប្តល់ឬមិនហ៊ានទៅប្តឹងប្តល់នោះគឺជាជនរងគ្រោះ
ដែលជាអ្នកទន់ខ្សោយផ្ទុយទៅវិញបើជនរងគ្រោះនៃអំពើល្មើសនោះជាអ្នកមានលុយនិងមានអំណាចប្រហែលជានឹងប្តឹងតតាំងគ្នារហូតដល់ទីបំផុតផងក៏មិនដឹងដូច្នេះចំពោះជនរងគ្រោះដែលមានលុយតិចនិងគ្មានអំណាចធំគឺច្រើនតែត្រូវសំងំលាក់ខ្លួនខំមាត់សង្កត់ចិត្តបិទភ្នែកទប់ត្រចៀកនិងទទួលរងអំពើអយុត្តិធម៌ទៅ បាននិយាយដាច់ដោយឡែកពីមន្ត្រីតុលាការនិងអ្នកជំនាញច្បាប់វិញមន្ត្រីជាន់ខ្ពស់របស់ក្រសួងយុតិធធ្លាប់បានថ្លែងទទួលស្គាល់និងធ្លាប់បានប្រាប់ទៅដល់អ្នកសារព័ត៌មានជាញឹកញយដែរថាកម្ពុជានៅមិនទាន់មានធនធានមនុស្សក្នុងវិស័យច្បាប់នេះឲ្យបានច្រើនសម្បូរបែបនិងគ្រប់គ្រាន់នៅឡើយដែរការខ្វះខាតមន្ត្រីតុលាការនិងអ្នកជំនាញច្បាប់គឺបានធ្វើឲ្យសំណុំរឿងខ្លះត្រូវកោជាគំនរដែលសំណុំរឿងខ្លះត្រូវស៊ីពេលជាច្រើនខ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការទាមទារโรคយុតិធម៌ឲ្យខ្លួននោះទេហើយក៏មិនអាចបន្តឲ្យប្រជាពលរដ្ឋរបស់ខ្លួនមានសតិអារម្មណ៍មិនល្អឬគ្មានទំនុកចិត្តចំពោះជំនឿយុតិធម៌បានតទៅទៀតនោះដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក មួយសប្តាហ៍គត់ដែលអារ៉ាប៊ីសាអូឌីតរួមដៃជាមួយនឹងប្រាំប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់គឺអេមីរ៉េតអារ៉ាប់រួមយេម៉ែនបារ៉ែនអេហ្ស៊ីបនិងម៉ាឌីវបានសម្រេចចិត្តផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងប្រទេសកាតាននៅថ្ងៃទី3មិថុនាបន្ទាប់ពីផ្តាច់ទំនាក់ទំនងផ្លូវទូតក៏មានការបិទគប់ផ្លូវសេដ្ឋកិច្ចទៀតតើអ្នកណាខាតនិងអ្នកណាចំណេញពីវិបត្តិការទូតរវាងអារ៉ាប៊ីសាអូឌីតនិងកាត
ដែលបានធ្វើឲ្យក្រុមគ្នាភ្ញាក់ផ្អើលពេលនោះត្រូវបានអារ៉ាប៊ីសាអូឌីតរួមជាមួយប្រាំប្រទេសសម្ព័ន្ធមិត្តបានសម្រេចផ្តាច់ទំនាក់ទំនងការទូតជាមួយប្រទេសកាតា ព្រឹត្តិការណ៍ដែលបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលពេលនោះត្រូវបានអារ៉ាប៊ីសាអូឌីតលើកយកហេតុផលទៅពន្យល់ថាកាតាបានគ្រប់គ្រងនិងចិញ្ចឹមអង្គការភេរវនិយមដោយយ៉ាងអង្គការរ៉ាឌីស្លាមនិងអង្គការអាល់កៃដាក្រៅពីចោទកាតាពីបទគ្រប់គ្រងអង្គការភេរវនិយមអារ៉ាប៊ីសាអូឌីតក៏បានចងអល់ចំមុខទីក្រុងដូហាពីបទមានសមានចិត្តអាណិតអាសូរដល់ប្រទេសអ៊ីរ៉ង់និងចលនាអ៊ីស្លាមជ្រុលនិយមមួយចំនួន ក្រោមផ្នែកជំនួយរបស់ទីក្រុងរីយ៉ាដអ៊ីរ៉ង់នឹងចលនាអ៊ីស្លាមជ្រុលនិយមជាប្រភពនៃអសិទ្ធិភាពនៅក្នុងតំបន់វិបត្តិរវាងអារ៉ាប៊ីសាអូឌីតនិងកាតាលើកនេះត្រូវបានគេចាត់ទុកជាវិបត្តិធ្ងន់ធ្ងរខ្លាំងមិនធ្លាប់មាននៅផ្ទៃក្នុងក្រុមប្រឹក្សានៃកិច្ចសហប្រតិបត្តិការឈូសម្បត្តិពេកដែលបង្កើតឡើងតាំងពីឆ្នាំ1961និងមានសមាជិកប្រាំមួយប្រទេសគឺអារ៉ាប៊ីសាអូឌីតបារ៉ែន អេមីរ៉ាអារ៉ាប់រួមកូវែតអូម៉ង់និងប្រទេសកាតាក៏ប៉ុន្តែវិបត្តិលើកនេះក៏មិនមែនជាវិបត្តិលើកទីមួយដែរព្រោះកាលពីឆ្នាំ2014អារ៉ាប៊ីសាអូឌីតអេមីរ៉ាអារ៉ាប់រួមនិងបារ៉ែនធ្លាប់បានដកឯកអគ្គរដ្ឋទូតរបស់ខ្លួនចេញពីកាតាម្ដងហើយកាលនោះទីក្រុងរីយ៉ាដ ទីក្រុងអាបូដាប៊ីនិងទីក្រុងម៉ាណាម៉ាមិនសบายចិត្តនឹងទូរទស្សន៍អាល់ជាហ្សេរ៉ារបស់កាតាដែលផ្សាយព័ត៌មានប្រឆាំងនឹងលោកប្រធានាធិបតីអេហ៊ីបអាល់ស៊ីស៊ីក្នុងទង្វើរដ្ឋប្រហារយោធាទម្លាក់លោកម៉ុកស៊ីគេសង្កេតឃើញជារួមថាមួយសប្តាហ៍ក្រោយវិបត្តិរវាងអារ៉ាប៊ីសាអូឌីតនិងកាតាបានផ្ទុះជាថ្មីមករដ្ឋកម្មរបស់ទីក្រុងដូហាប្រឆាំងអារ៉ាប៊ីសាអូឌីតហាក់មិនសូវខ្លាំងក្លានិងនៅមានកម្រិ
ដែលកំពុងរស់នៅក្នុងទឹកដីកាតាទេ ទន្ទឹមគ្នានេះ កាតាក៏កំពុងបន្តស្វែងរកជំនួយពីអន្តរជាតិឲ្យជួយដោះស្រាយវិបត្តិ ជាក់ស្ដែងនៅសប្ដាហ៍កន្លងទៅរដ្ឋមន្ត្រីការបរទេសកាកតាលោកអាល់ថានីបានទៅអាល្លឺម៉ង់និងរុស្ស៊ីចំណែកប្រទេសមិត្តរបស់កាកតានៅក្នុងរបបពិសេសអ៊ីរ៉ង់ទទួលគីបានចេញមុខគ្រប់គ្រងកាកតាពេញមុខអ៊ីរ៉ង់បានដឹកជញ្ជូនទំនិញពិសេសគ្រឿងឧបភោគបរិភោគប្រចាំថ្ងៃតាមយន្តហោះនិងតាមកប៉ាល់ទៅឲ្យកាកតា
ទោះជំរាបជូនថាកាតាជាប្រទេសចម្រុះអូស្មាន់ហ្គាសបាននាំចូលទំនិញពីបរទេសសឹងតែទាំងស្រុងដើម្បីផ្គត់ផ្គង់ដល់តម្រូវការរបស់ពលរដ្ឋខ្លួនទាំងជាងពីលានអ្នកពីប្រទេសទូគីអណោះវិញលោកប្រធានាធិបតីអេដូហ្គានបានថ្លែងដោយចាត់ទុកទណ្ឌកម្មរបស់អារ៉ាប៊ីសាអូឌីតថាជារឿងអយុត្តិធម៌នឹងថាទូគីនឹងបន្តកិច្ចសហប្រតិបត្តិការ នឹងការអភិវឌ្ឍជាមួយកាកតាដែលលោកអេដូហ្គានចាត់ទុកជាមិត្តដ៏អមនៈដែលបានជួយទូគីក្នុងគ្រាមានអាសន្នពិសេសក្នុងពេលដែលមានការពន់ពងធ្វើរដ្ឋហាយោធាទម្លាក់លោកកាលពីពាក់កណ្ដាលឆ្នាំ2015ផ្ដើមចេញពីរឿងរ៉ាវរវាងអារ៉ាប៊ីសាអូឌីតនិងកាកតាពេលនេះនាំឲ្យមានសំណួរពីរចោទឡើងទី1ហេតុអ្វីបានជានៅសុកសុក បែជារ៉ាប៊ីសាអូឌីតដើរបបួលបពួកក្នុងតំបន់ឲ្យប្រឆាំងកាកតា1ទី2តើអ្នកណាខាតនិងអ្នកណាចំណេញពីវិបត្តិមួយនេះដើម្បីអាចឆ្លើយនឹងសំណួរទាំងនេះបានគេត្រូវត្រឡប់ក្រោយមើលដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅក្នុងតំបន់ពិសេសក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនាពេលថ្មីៗកន្លងទៅជាមុនសិននៅពេលនោះលោកត្រាំមិនញញើតនឹងវាយប្រហារអ៊ីរ៉ង់ ព្រមទាំងបញ្ចូលអ៊ីរ៉ង់ទៅក្នុងក្រុមអង្គការភេរវនិយមទន្ទឹមគ្នានេះលោកដូណាល់ត្រាំក៏បានអំពាវនាវប្រទេសកាកតាឲ្យបញ្ឈប់ការគ្រប់គ្រងនិងចិញ្ចឹមអង្គការភេរវនិយមតើមិនមែនពាក្យសម្ដីរបស់លោកត្រាំដូចនេះទេឬដែលអារ៉ាប៊ីសាអូឌីតនិងក្រុមប្រទេសសម្ព័ន្ធមិត្តហ៊ានចាត់ការលើប្រទេសកាកតាភ្លាមៗយ៉ាងនេះ ដោយមិននិយាយចំឈ្មោះលោកដូណាល់ត្រាំលោកប្រធានាធិបតីទូគីអេដូហ្គានបានថ្លែងថាពិតជាមិនចៃដន្យទេដែលអារ៉ាប៊ីសាអូឌីតថ្លើមធំហ៊ានធ្វើដាក់កាកតារបៀបនេះនឹងថាពិតជាមានអ្នកខុបខិតជួយជំរុញនៅពីក្រោយគួររំលឹកជូនថាអារ៉ាប៊ីសាអូឌីតនិងអ៊ីរ៉ង់ជាខ្លាពីរដែលកំពុងដណ្ដើមគ្នាសោយរាជនៅលើភ្នំតែមួយក្នុងតំបន់ តែគឺទើបតែមានការហុចដៃពីលោកត្រាំទេដែលអារ៉ាប៊ីសាអូឌីតហ៊ានប្រកាសសង្គ្រាមជាចំហទល់នឹងអ៊ីរ៉ង់ចូលកុំភ្លេចថានេះឱកាសទស្សនកិច្ចក្រុមប្រទេសអារ៉ាប៊ីសាអូឌីតលោកត្រាំទទួលបានកិច្ចសន្យាលក់អាវុធឲ្យទីក្រុងរីយ៉ាដជាច្រើនពាន់យេនដុល្លារពិតណាស់នឹងអ្វីដែលមិនអាចប្រកែកបានកាកតានឹងអ៊ីរ៉ង់ពិតជាបានគ្រប់គ្រងចលនាអ៊ីស្លាមនិយមជ្រុលដោយយ៉ាងក្រុមភេត្រាអ៊ីស្លាមនៅអេហ្ស៊ីប ក្រុមហាម៉ាស់នៅប៉ាឡេស្ទីនរួមមួយក៏ក្រុមហេសបូឡាលីបង់ដែលអាមេរិកចាត់ទុកជាចលនាភេរវនិយមតែមិនរហូតដល់ចេញមុខគ្រប់គ្រងពួកជីហាតអង្គការរដ្ឋអ៊ីស្លាមដែលអ៊ីរ៉ង់និងកាកតាជាអ្នករងគ្រោះនោះទេមួយវិញទៀតអារ៉ាប៊ីសាអូឌីតខ្លួនឯងក៏មិនមែនជាប្រទេសស្អាតស្អំដែរព្រោះពួកភេរវជនភាគច្រើនពិសេសអាល់កៃដាមានប្រភពចេញពីទីនោះដូច្នេះចង់រឹងមិនចង់អ្នកខាតបង់ពេលនេះ គឺក្រុមប្រទេសអារ៉ាប់ទាំងអស់នៅក្នុងតំបន់ដែលអាមេរិករបស់លោកត្រាំចាប់ឲ្យជុលគ្នាតាមរយៈសង្គ្រាមសាសនាហើយអ្នកចំណេញគឺអាមេរិកដែលទទួលបានលុយរាប់ពាន់លានដុល្លារពីការលក់គ្រឿងសព្វាវុធទេសនាសារព័ត៌មាននៅក្នុងនីតិទេសនាសារព័ត៌មានរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយសឹងភារៈសូមអញ្ជើញស្ដាប់ ការរាប់សន្លឹកឆ្នោតនៅឃុំដងខេត្តស្វាយរៀងគឺជាប្រធានរឿងសំខាន់ដែលកាសែតក្នុងស្រុកបានយកមកចុះផ្សាយនៅព្រឹកថ្ងៃទី13ខែមិថុនានេះបាទទោះជានេះជារឿងសំខាន់សម្រាប់ព្រឹកនេះប៉ុន្តែមានកាសែតភ្នំពេញប៉ុស្តិ៍និងកាសែតខេមបូឌៀដេលីប៉ុណ្ណោះបានយករឿងនេះមកដាក់នៅលើទំព័រមុខរបស់ខ្លួនអមជាមួយនឹងរូបភាពថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានរាប់សន្លឹកឆ្នោតនៅក្នុងឃុំដងខេត្តស្វាយរៀងឡើងវ
ដែលនៅមិនទាន់ចេញលទ្ធផលដល់ជំរងចម្រាស់នៅឃុំដងខណៈបពភូមិទាំងពីរចំទាស់តាមរយៈចំណងជើងខាងលើនេះក៏សាតភ្នំពេញប៉ោះរៀបរាប់អំពីភាពជំរងចម្រាស់នៅក្នុងឃុំដងស្រុករមៀហែកខេត្តស្វាយរៀងរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជុំវិញការរាប់សន្លឹកឆ្នោតឡើងវិញទាំង 23 កាសែតនេះសរសេរថាសមាជិកកោជបនៅមិនទាន់ចេញសេចក្តីសម្រេចណាមួយចំពោះការរាប់សន្លឹកឆ្នោតឡើងវិញកាលពីយប់មិញក៏ដោយចុះប៉ុន្តែកាសែតនេះបានព្យាយាមដកស្រង់ការបញ្ជារបស់អ្នកនាំពាក្យកោជបនិងមន្ត្រីគណៈបកសង្គ្រោះជាតិថាគណៈបកប្រជាជនកម្ពុជាបានឈ្នះគណៈបកសង្គ្រោះជាតិចំនួន 5 សំឡេង
กษัตริย์ខាងលើនេះក៏បានដកស្រង់ការបញ្ជារបស់សកម្មជនគណៈបកប្រឆាំងនៅក្នុងឃុំដងដែលបានរាប់ភ្លាមៗបន្ទាប់ពីបោះឆ្នោតការពីថ្ងៃទី4ខែមិថុនាគណៈបកសង្គ្រោះជាតិបានឈ្នះគណៈបកប្រជាជនចំនួន3សំឡេងប៉ុន្តែនៅពេលមានការរាប់ឡើងវិញនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខាងស្វាយរៀងទៅតាមបណ្ដឹងរបស់គណៈបកប្រជាជនក្នុងរយៈពេល2ថ្ងៃក្រោយមកស្រាប់តែគណៈបកសង្គ្រោះជាតិបានចាញ់គណៈបកប្រជាជនមួយសំ
ស្ថានភាពនៅក្នុងបន្ទប់រອບសិលឹកឆ្នាំថាជាច្រើនលើកជាច្រើនសារនៅក្នុងបន្ទប់រອບសិលឹកឆ្នាំការពីម្សិលមិញប្រធានការិយាល័យបោះឆ្នាំបានបញ្ជាឲ្យដំណើរគណៈបកទាំងពីរឈប់ស្រែកលោឡានិងឈប់ចង្អុលដាក់គ្នាជុំវិញសិលឹកឆ្នាំមិនយកជាការ เคมโบเดียเดลีก็บานดอกสร้างรัฐพาริการอบสัญลักษณ์การปีมัสเซิลเมงมุกจบสายท้าคณะปะประชิจุนกัมพูชีมีสำเร็จชนะปีป้อนปรำร้อยปัดสัปปรำปีสำเร็จพูดคือนอมมุกคณะปะประช่างจำนวนปรำปีสำเร็จกระเล็กแต่มือกษัตริย์ดันมีนาฬิกาความตัวรถทาพิบาลวิ่งกษัตริย์แต่งนี้ก็บานสดเสเรื่องทางเรือนได้ปนตามเหมือนบานดักเนยลือตุ่มปัวมุกบอกลุนเต้คือกษัตริย์คละดักเนยตุ่มปัวตีปีพนักขังครองเถวิ่งมันดักเรื่องรอบสัญลักษณ์ ในคำว่ากบูตากษัตริย์แห่งนี้บานเอาดำไล่หรือเรื่องลุนิยอรมันไตรหุนซานกษัตริย์สมัยกัมพูชีบานสดใสจำนองจึงได้อาซอทุ่มทุ่มปวกคิวท้าลุนิยอรมันไตรหุนซานสนากลมเอาช่วยปีกถึงสนามปีกเนื้อขนงการอภิเรตติกรองไปเตกพรปีกรามจำนองจึงนิกษัตริย์บันทิบรอบปีการเลือกล้าระบอบลุนิยอรมันไตรหุนซานจึงเป็นการนอมระบอบกวาดเอาธนดักนวมกระทรวงเตชจอกระทรวงวัฒนธรรมเนื่ององค์การยูนิสโก ก็เอาเมียนเพียบช่วยปีกหนึ่งสามปีในขนมกรอบคั้นในการอภิเรตติกรงไปเตกพรกราบไปเรื่องขังเลือนิกษาแต่สมัยกัมพูชีบันดาพระอปปัวเรื่องมวยหายสดเสอซอขังขนมทมทมท้าลูกคำบุตรที่คล้ายจีอาแกนยุตุรุตุจิตกัมพูชีจำนวนลูกกำกุลวัดกาพระประดูนี้เจ้าบันกษัตริย์เลือกลางท้าจีเรื่องกุ้ยเพียบเอา กษัตริย์สเซธากล่าวปีเมียนประเรจิกรับนี้บานเฟอร์อ้อยเมียนกาเพียพระอาวเตียงมหาชนแต่งบกกระลึกตัวก้อพร้อมเตียงรถมันไตรกระซุ่งกวดมีนลูกเขียวกันยรพองจุ่มวันยืนในโยบายยืมมันต่อจับอารัมหรือกษัตริย์แคมโบเดียเดลิเวนกลายตาปีเรื่องก็จะบอกขังหรือกษัตริย์โตจิงเกมุยนี้บานจับอารัมหนึ่งเรื่องลูกกรรมสักฮะโดยกษัตริย์นี้บานสเซเรื่องมุ้ยบอกลุนท้าลูกกรรมสักฮะประเทียนคณะปะสังครุจิตเลือกลางท้า ก็บังหันสลับชนะเลือกคณะปะโตยตามระยะจำนองจึงได้สัตว์ในภายในขังขนมมูลนี้กษัตริย์บันทึกรอบสัตว์เรื่องได้ดอกสรองการเลือกลาระบอบประเทียนคณะปะประชังได้ปรับเนี่ยกรมโตคณะปะนโยบายโตโตกลมอ้อยบังหันสลับชนะหางเงี้ยหมกโจรู้บอชนะอ้อยคณะปะระบอบลูกเว้นได้สาจีคณะปะตามมวยกุดได้อาจประกุดประเจนหนึ่งคณะปะประชาชนกัมพูชี กษัตริย์สเซบันโตได้ดอกสรองการเลือกลาบบอลลูกกำสขาท้ามีนตายคณะปะประชาชนกัมพูชีหนึ่งคณะปะสังครุจิตได้มีระดับเพียบเนี่ยบำนายในยุโรปมันไตรเนื้อขนงการบอชนาชนามกล่าวยืนมาจับในตีตุสนาสารปรมีนในปรกนิดได้ในเย่ปีเนี่ยความตระคณะปะประช่างมันเนี่ยเตรียมจับครูนเรื่องเจ้าหัตถเลขาจำนวนไม่คุ้ม ชิมวยหนึ่งจำลองจึงได้สัตว์ในตุ่มปัวขังขนงระบบกษัตริย์พนมเปญปอบุรุษแนกความตระกนาปะสังครุจิตเหมือนเนี่ยในพนมคุมแต่มมสรกสงการขาดบัตรบ้องตราบานควัดครัวเหมือนจูนเตอร์ตุลากาเก้าปีมิสเซอร์เม้งเปียปวนหนึ่งกระนั้นเจ้าหัตถเลขาหรือไอกษาโคชบับจุ่มนัวเมพุ่มได้เหมือนเนปเทียได้ทราบมีนกาเปิงปอปีเนี่ยพุ่มโดยในสนามวิชุบารังอันตรายชิดเอฟซีในเป็นนิกรรมที่ปอดมีนอริยาเปิลเป็นมวยเมาระบายเยื่อบานเชียนจนหมกดาตีเป็นจับสมอคนจุ่มปัวกาย ยกจิตตกดาตามดานสนับบอลอารมณ์เนี่ยในเปิดบันเตติ้งลงเนี่ยนักบอลสนับบอลมินเชียเพียซาบารังให้ในมังปีหนึ่งสามสิบนาทีลงเนี่ยนึ่งบอลสนับบอลต่อปอดมินคล้ายตามระยะวิชุบารังอันตรายจิตสมอคุณวิซาหนึ่งโรซาบอลจูบินเชียคังภายในเปเชกเต้ในเป็นนิกเชมปอนสะพอนหนึ่งสหการีวิชุบารังอันตรายจิตเอฟซีสมอคุณสมชมหยุบเลี้ย